បាទដោយឡែកព័ត៌មានអន្តរជាតិជាបន្តគឺជប៉ុនក្រុងស្នើច្បាប់ត្រួតពិនិត្យកាន់តែតឹងរ៉ឹងលើអ្នកដំណើររដ្ឋមន្ត្រីសុខាភិបាលលោកយ៉ាស៊ូហ៊ីសាស៊ីអូសាគីបាននិយាយកាលពីថ្ងៃទី14ខែតុលាថាក្រសួងសុខាភិបាលជប៉ុននិងស្នើច្បាប់មួយនៅក្នុងកិច្ចខិតខំប្រឹងប្រែងមួយដើម្បីបង្ការការផ្ទុះឡើងនៃជំងឺអេបូឡានៅក្នុងប្រទេសនេះថ្លែងទៅកាន់ប្រព័ន្ធផ្សព្វផ្សាយនៅទីក្រុងតូក្យូលោក ស៊ីអូសាគីបានសង្កត់ធ្ងន់ទៅលើសារៈសំខាន់នៃការបង្កើតគោលការណ៍អន្តរជាតិមួយសម្រាប់កិច្ចសហប្រតិបត្តិការនិងប្រុងប្រយ័ត្នដើម្បីទប់ទល់នឹងការគំរាមកំហែងនៃជំងឺនេះលោកស៊ីអូសាគីបន្តថាក្រសួងរបស់លោកកំពុងពិចារណាលើការត្រួតពិនិត្យរោគជំងឺនេះនៅលើអ្នកដំណើរមកដល់ប្រទេសជប៉ុនតាមជើងហោះហើរពីបណ្ដាប្រទេសអាហ្រិកខាងលិចអង្គការសុខភាពពិភពលោកកាលពីថ្ងៃទី13ខែតុលា បានចាត់ទុកការរីករាលដាលនៃជំងឺអេបូឡានេះជាគ្រោះអាសន្នដ៏ធ្ងន់ធ្ងរបំផុតនៅក្នុងសម័យទំនើបនេះយោងតាមទ្រលេខចេញផ្សាយដោយអង្គការសុខភាពពិភពលោកកាលពីសប្តាហ៍មុនបានឲ្យដឹងថាជំងឺអេបូឡាបានសម្លាប់មនុស្សជាង 4,000 នាក់ភាគច្រើនបំផុតនៅបណ្ដាប្រទេសនៅតំបន់អាហ្រិកខាងលិចមានលីបេរីយ៉ាសេរ៉ាលីអូននិងហ្គីណេ